ម្សាញ់ត្រូវសត្វអីដូចជាពស់អឺពស់ហ៎ស្វាខ្ញុំបាទខុសអត់ត្រូវឆ្នាំកុលត្រូវរុកសត្វអីគេឆ្នាំកុលត្រូវសម្អោចគេចេះឆ្លើយនៅក្នុងនោះមាន3រុកគេដាក់ឲ្យយើងមើលនេះមានខ្លាឃ្មុំមានកដៅមានជ្រូកឆ្នាំកុលត្រូវរុកអីត្រូវរុកសត្វអីឆ្នាំកុលកុលកុលជើបលុកកាឆ្នាំអីយ៉ាឆ្នាំកុលឆ្នាំខ្លួនឯងអត់ដឹងសត្វអីមកសត្វអីឥឡូវសត្វអីសត្វស្វាមែនកុលអឺកដៅអូយអត់ត្រូវទេអឺសត្វកុលអឺឆ្នាំកុលសត្វជ្រូកជ្រូកត្រូវអរគុណព្រៃចាំឆ្នាំខ្លួនឯងតាឆ្នាំខាលត្រូវរុកសត្វអីខ្លាខ្លាខ្លាត្រូវទៀតនិយាយមកទី3ទៅឆ្នាំចោត្រូវរុកសត្វលេខប៉ុន្មានចោស្រួលនឹងពូមានលេខ1 2លេខ3លេខ3លេខ3សត្វអីឆ្កែឆ្កែត្រូវអរគុណពូឆ្កែពូឆ្នាំឆ្លូវត្រូវសត្វអីសត្វគោគោឯងបាទគោត្រូវឆ្នាំឆ្នាំជូតត្រូវសត្វអីឆ្នាំខ្ញុំទេជូតមែនពូពូជូតទី1ទី1សត្វអីទី1សត្វកដោកដោត្រូវពូទី2បោះទៀតបោះហ្មងឆ្នាំខោះទៅសត្វអីឆ្នាំថោអឺអត់ដឹងចប់ឆ្នាំថោឆ្នាំថោទី2ទី2ទី2សត្វអីប៉ុនសាយសាយត្រូវប៉ុនហ្នឹងឆ្នាំមីសេះក្លាប់មីមីសត្វអីសេះសេះត្រូវលុយស្រួលយកលុយណាសាយណាមុំែមុំែជួយណាបបែបបែកបបែជាកាលឆ្នាំអីឆ្នាំមុំីអេមុំែច្រឡំអូចំឆ្នាំគេយ៉ាងមិនដឹងលឿនទេតែត្រូវយ៉ាងមេយើងមកទៅនេះអូយខ្លាចគាត់ឃើញលក្លាញ់នេះគាត់ឃើញលក្លាញ់នេះតោះលក្លាញ់នេះមកឆ្នាំផ្សាញ់ទៅសត្វអីមួយឆ្នាំលូតឯងលេខ1 2 3ឆ្លើយអាហ្នឹងនេះនឹងបើកឲ្យអស់មើលមកសាញ់1 2 3មកសាញ់ឆ្នាំអីមកសាញ់ដូចជាពោះអឺពោះអើយឥឡូវស្អីគេអំឡាញ់មួយមើលមកណោះឆ្លើយមែនពីរអឺស្វាអេឥឡូវយកម៉ាននឹងច្បាស់មកពូផ្ដោកាសម្ដងទៀតលេខម៉ានច្បាស់លេខ3នឹងយកស្អីច្បាស់អ្នកដឹងកមត់ហ៎មត់យត់បានឈរជើងលេខ1អឺលេខ1លេខ1ផ្សាយអាចចាំម៉ែឥឡូវយកផ្សាយណាណាអឺមកស្ងប់ប្រហែល1 2 3ហើយវាតឹងទ្រូងម៉ែអូសាច់ឥឡូវស្អីច្បាស់មើលអសូនអាយអូនសាច់ហ៎បាញ់អូ1ស្វាស្វាខុសអត់ត្រូវឆ្នាំពោះពោះត្រូវមិនខ្ញុំមិនជាណាពោះមិនពោះអេចុះពូមានថាអីដូនអីអើយតោះណោរកាឆ្នាំសត្វអីគេព្រៃសត្វអីមាន់មាន់មាន់ត្រូវពូតោះទៀតអូញ៉ាញ់ឆ្នាំរោងឬសត្វអី
នាគនាគត្រូវតោះទៀតតោះឆ្នាំគោកស្វាមែនហ្នឹងកែបទេស្វាត្រូវយើងកែបនឹងចាញ៉ៃពេកមួយអីគេផ្លូវអ៊ុយលីអត់ត្រូវទេផ្លូវអូស្តារីអត់ត្រូវទៀតអស់ហើយផ្លូវអ៊ុយលីអត់ត្រូវផ្លូវកៅស៊ូអូត្រឹមត្រូវដល់វគ្គកំឡុកខ្ញុំទៀតហើយមិញក៏ដល់នឹកឃើញហ្នឹង